ីកូនសិស្សទាំងអស់គ្នាសួស្ដីលោកគ្រូសួស្ដីកូនសិស្សដែលមើលបាទដែលកំពុងមើលអ្នករៀនគឺអ្នករៀនហើយអ្នកធ្វើជាមួយគ្រូជាតិគឺអ្នកកំពុងមើលហើយរៀនខ្លួនឯងតាមវិញនៅផ្ទះមើលឡើងវិញនៅផ្ទះបាទអញ្ចឹងលោកគ្រូនឹងបង្ហាញហើយកាលណាគ្រូផ្សេងអញ្ចឹងលោកគ្រូនឹងឲ្យកូនថាទៅផ្សេងទៀតនឹងចំនួន3 3ដងមួយគ្រូនឹងថាសារជាឡោះណាក៏ជាបន្ថែមដើម្បីជួយឲ្យកូនចេះចាក់បានល្អដល់ក្នុងសិក្សាពុទ្ធគេដាក់ថាអានថាណាសម្រាប់ពាក្យដែលពិបាកកណាជាពិសេសពាក្យដែលប្រើជាមួយបាលីសំស្ក្រឹតគេឲ្យយើងអានថាជួយពិបាកប្រកប៉ុន្តែលោកគ្រូនៅតែនាំកូនបង្កបានពិសេសជាងគេម្ល៉េះតែនៅប៉ុន្តែថាលោកគុំបន្តែច្រើនពេកតែទៅដល់ដល់ទៅការរៀនពាក្យកអំណានពាក្យកអំណានពាក្យអញ្ចឹងតើលោកគ្រូណាចៅអានថាជាចៅអានថាជារៀនបាទវាកំសែងដែរដោយសារយើងមើលអក្សរហ្នឹងក្នុងភាសាខ្មែរយើងថាជើងហ្នឹងណាជើងជាទូទៅយើងអានតែជើងរៀនអញ្ចឹងណាបាទតែនៅក្នុងអំណានឲ្យត្រឹមត្រូវគឺយើងទៅសោតអានថាជាជារៀនជាក់តែកូននិយាយជារៀនឬជើងរៀនក៏មិនមែនជាបាញ់បញ្ហាទៅពីលោកពាក្យប្រើរួមគ្នាការនិយាយឲ្យមានលោកអត់ទុតិចតែជួយតែនៅពេលអានយើងតែតែអានឲ្យច្បាស់បាទលោកព្រោះអានយើងមើលអីអានយើងមើលទៅអក្សរផ្ទាល់ទេបើនិយាយយើងកាន់តែឃើញតែជារៀនជាអានណាអានថាម៉េចជាអានចូលលើគ្រូបកអស្ចារ្យជើអ៊ីជីជើអ៊ីជីវើអានថាវាជើអ៊ីជីអំពើភាពឃើញពាក្យកណ្ដាលបានហើយឃើញពាក្យកណ្ដាលបានហើយប៉ណ្ណេះតាច់ប៉ណ្ណេះឃើញពាក្យកណ្ដាលរឹតឃើញពេញអានទៅចង់ឃើញពាក្យកណ្ដាលបើឃើញពេញទៅដល់ហាពេកចង់និយាយអានទៅអានឡើងវិញមើលមិនបាញ់មែនទេវត្តណៈនេះវាថាចោលបាទកណ្ដាលឯងខ្ញុំមិនយុគខ្ញុំចេះបកបដែរបាទចឹងលោកគ្រូខ្ញុំមុនកបដាក់ໄວតូទី2ចឹងអាចាពេញតួអ
អាក់ស្រាវិញទួអាក់ស្រាវិញទួអាក់ក៏អាក់ហ្នឹងក៏បានដែរណៅអាណាណៅអាណាតនឹងតអាហាគុតតែយ៉ាងហ្នឹងកើតោគុតកើតោគុតដកពីអង្គណាចេញណាអូខេដកទៀតណាអាប្រាប់ពីគួរណាណាកើនឹងតោគុតអានថាក្រុមបែបយ៉ាងក្នុងគ្រួសារក្រុមបែបយ៉ាងក្នុងគ្រួសារ
ពុទ្ធពគង់ពុទ្ធពគង់ពុទ្ធគង់ពុទ្ធគង់កិរិយាកិរិយាគឺទំនុកបំរុងគឺទំនុកបំរុងមិនឲ្យខ្វះខាតមិនឲ្យខ្វះខាតបាទឡើងវិញគឺអ្នកទៅទូទៀនហូបបរិភោគញ៉ាំទីតាំងណាទៅទូទៀនហូបបរិភោគញ៉ាំ
ាមិនពិបាកទេពិបាកកន្លែងវាវេវេកណាសត្វគឺសំដៅទៅលើតែសត្វណាដែលមានន័យដូចគ្នានៅក្នុងតាមកំណត់ដូចច្បាស់នោះវាមិនចេះតែជំនួសគ្នាគ្នាទេឧទាហរណ៍ពាក្យស៊ីលោកគ្រូនិយាយវាមុនអត់ជិះបាទជិះបាយញ៉ាំបាយដូចគ្នាមិនអញ្ចឹងឯងខាត់បាយសោយបាយបរិភោគបាយតែដល់ពេលស៊ីនឹងទៅប្រើជាមួយនឹងហ្វ្រាំងនឹងហ្វ្រាំងវាស៊ីមែនទេម៉ូតូវាស៊ីសាំងមែនទេឬក៏ស៊ីប្រេងតែយើងមិនអាចយកទៅសោយប្រេងញ៉ាំប្រេងបរិភោគប្រេងហូបប្រេងអត់អត់ដូចគ្នាមែនទេម៉ូតូវាអាចជាហូបប្រេងមែនទេយើងនិយាយតែវាពីទី1ទេជាមួយម៉ូតូជាមួយម៉ូតិនជាមួយអីចឹងទៅតោះអញ្ចឹងងើបសាទី30មៀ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 មិនចាក់ខុសមៀទេគាត់តែមៀនេះអត់មានរោមៀទី2មានត្រូវមកមៀរោមៀចាំតើណាមៀមៀនាមនាមអូនប្រុសរបស់ឪពុកឬម្ដាយអូនប្រុសរបស់ឪពុកឬម្ដាយបាទអញ្ចឹងឲ្យតែប្អូនមិនថាប្អូនឪពុកមិនថាប្អូនម្ដាយយើងហៅមៀដូចមៀបើបងយើងហៅអីបើបងប៉ាម៉ាក់យើងហៅអីបាទត្រឹមត្រូវគឺហៅអ៊ំយ៉ាងណាយើងបែកចែកខុសពីបន្តិចយើងអាចដឹងពេលណាយើងប្រើអ៊ំមកនៃខាងគាត់បងប៉ាម៉ាក់យើងហើយបងពុកម្ដាយយើងហើយពេលណាយើងប្រើមៀឬក៏ហៅមួយនេះពូមួយនេះហៅពូមែនណាហៅមៀក៏បានហៅពូក៏បានបើសិនជាគាត់ហ្នឹងជាប្អូនរបស់ឪពុកម្ដាយយើងណាបើភាសាចិនវាប្រើខុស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 គ្នាទៀតណាអ៊ំខាងប្តីផ្សេងអូនខាងពុកផ្សេងអីចឹងណាពីច្រើជាងយើងទៀតគាត់តែពិបាករៀនពីច្រើណាតែកែរៀនច្រើមៀមៀណាមកមៀរោមៀមៀមយើងនេះយើងមិនសូវជួបទេសេចក្តីអត្រកសេចក្តីអត្រកដំណើររៀនដំណើររៀនណាមិញមើលសេចឹងលោកគ្រូឲ្យកូនអើពីបង្ហាញពាក្យមួយទៀតណាពាក្យនេះគឺមកពី3ពាក្យចូលគ្នាបងណាប្រកបរបបរកស៊ីហើយលោកគ្រូពិបាកអានទៅជាប់ពាក្យពេកវាស្រាក់កបតួវាស្រាក់កបតួបាទមានស្រាក់កបតួយើងឃើញហើយប្រកបអត់ឃើញស្រាក់ទេរបបឃើញស្រាក់ដែររកអត់ឃើញស្រាក់ដែរឃើញស៊ីមួយមានស្អីហ្នឹងតតែតតើទៅវិញស៊ីចឹងមកកូនពុំអានអីអសមកជួហ្នឹងចាំគឺប្រកបបាទប្រកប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 ហើយរើរើអអមរើបាទសិនតែកាប់កាប់ពូអថាកាប់ពូអើរើអរើកោរសវិសិឬក៏អានខ្លីរើម្ដងរើម្ដងអានថាRoll, roll, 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 roll,
ៀងសេដីអាក្រក់ដំណារីរៀងសេដីអាក្រក់ដំណា